នេះគឺជារូបភាពដែលពួកយើងកម្របានឃើញខ្លាំងមែនទែនសម្រាប់ប្រជាជនចិនក៏ប៉ុន្តែនេះគឺជាបុណ្យម្យ៉ាងដែលហៅថាបុណ្យខែអ្នកតាបងប្អូនទាំងអស់គ្នាសម្រាប់ប្រជាជនចិនមានច្រើនប្រទេសមែនទែនយើងដឹងស្រាប់ហើយថាជនជាតិចិនគឺមានជនជាតិច្រើនបាទរស់នៅជុំគ្នាហើយវប្បធម៌ទំនៀមទម្លាប់ក៏ខុសគ្នាខ្លាំងដែរបងប្អូនជាពិសេសសម្រាប់ជនជាតិចិនដែលរស់នៅតាមបណ្ដាប្រទេសនៅលើពិភពលោកពីព្រោះតែបច្ចុប្បន្ននេះប្រទេសចិនគ្រប់គ្រងដោយលទ្ធិកុម្មុយនីសអញ្ចឹងគេបានលុបបំបាត់អឺវិធីទាំងអស់ហ្នឹងបាត់ទៅហើយអញ្ចឹងកម្របានឃើញការប្រារព្ធពិធីហ្នឹងនៅក្នុងប្រទេសចិនផ្ទាល់ណាចិនដីគោកណាបងប្អូនប៉ុន្តែអាចនឹងឃើញនៅខាងតៃវ៉ាន់អាចនឹងឃើញនៅខាងបណ្ដាប្រទេសផ្សេងទៀតបាទគេដាក់ក្រាលបាទអានេះគឺដុំភ្លើងបាទគឺឡើងក្រហមឆ្អិនឆ្អៅតែម្ដងបាទឲ្យអ្នកដែលចូលរួមកម្មវិធីហ្នឹងគឺពួកគាត់មានគ្រូចូលហើយណាបាទឲ្យរត់ដើរកាត់ភ្លើងតែម្ដងបងប្អូនដោយជើងទេណាយើងធ្លាប់តែឃើញនៅក្នុងប្រទេសឥណ្ឌាបាទមានពិធីហ្នឹងដែរហើយនេះប្លែកខ្លាំងមែនទែនគឺនៅប្រទេសចិនបាទនៅពេលដែលរត់កាត់ភ្លើងចឹងទៅគេមានជំនឿបាទហុងស៊ុយគេចឹងទៅឬក៏មិនសំណាងល្អអញ្ចឹងទៅបងប្អូនទាំងគ្នាហើយមានការចូលរូបបាទមានច្រើនបងប្អូនទាំងគ្នាបាទនេះហែអ្នកតាបាទអូបាទរត់មិនទាន់ទេបងប្អូនទាំងគ្នាដឹងតែដួលនៅក្នុងភ្លើងហ្នឹងដឹងតែចប់តែម្ដងបងប្អូនទាំងគ្នាស្ទើរតែដួលហើយប៉ុន្តែពួកគាត់នៅតែខំប្រឹងប្រែងក្នុងការរត់អញ្ចឹងណាបាទក្នុងន័យថែទាំទំនៀមទម្លាប់បាទទំនៀមទម្លាប់សាសនាគាត់សម្រាប់នៅក្នុងប្រទេសចិនបានលុបបំបាត់សាសនាឬក៏ទំនៀមទម្លាប់បែបហ្នឹងគឺអស់ហើយគឺมันមានទៀតទេបងប្អូនទាំងគ្នាហើយបន្ទាប់មកគាត់បោះផាវកុំជ្រួចអីពេញហ្នឹងតែម្ដងដោយសារតែប្រជាជនចិននៅក្នុងចិនដីគោកគឺចាប់ទុកថារឿងទាំងអស់ហ្នឹងជារឿងអត់ប្រយោជន៍បាទអញ្ចឹងហើយពួកគាត់ព្យាយាមលុបបំបាត់ចោលសម្រាប់អភិវឌ្ឍផ្នត់គំនិតបាទឲ្យពួកគាត់កុំឲ្យប្រជាជនងប់ងល់ជាមួយនឹងជំនឿអរូបីច្រើនពេកអញ្ចឹងណាបងប្អូនអរគ្នាជាជនចិននៅដីគោកគឺ